បាទសួស្តីបងប្អូននេះគឺសកម្មភាពរបស់ណងសាវដែលត្រូវបងប្អូនអ្នកព័ត៌មានមកជើងបាទគាត់ចូលមកសម្ភាសអញ្ចឹងឥឡូវនេះគឺហេតុតែគេលបៃណាបាទលបៃមែនតើបាទអ្នកព័ត៌មាន3 4 5 6អ្នកខ្ញុំថតអត់អស់ហើយនៅច្រើនជាងនឹងទៀតបាទដែលចូលមកសម្ភាសបាទណងសាវហើយសង្ឃឹមថាណងសាវបាទប៉ះជាមួយនៅ Super K នៅម៉ោង3នេះបាទធ្វើឲ្យផ្អើលដោយដែលអ្វីដែលបងប្អូនរបស់ជើងរំពឹងទុកបាទហើយសង្ឃឹមថាការប្រកួតរបស់គាត់បាទនឹងធ្វើឲ្យទស្សនិកជនជក់ចិត្តហើយនឹងមានទីផ្សារកាន់តែច្រើនទៀតហើយជាពិសេសគឺមានឈ្មោះបោះសម្លេងឲ្យខ្លាំងជាងនឹងទៀតបាទបងប្អូនឥឡូវនេះដល់សាវគេល្បីហើយបាទល្បីខ្លាំងមែនទែនបាទយើងមើលឃើញទេបាទអ្នកព័ត៌មានសម្ភារបាទប្រូងព្រាតតែម្ដងហើយគាត់ក៏ទទូចក៏ដូចជាស្នើសុំឲ្យបងប្អូនរបស់យើងគឺគ្រប់គ្រងគាត់ឲ្យខ្លាំងដែរសម្រាប់ការជួបជាមួយនឹង Super K បាទល្ងាចនេះនៅសង្វៀនថោនបាទ